បាទសូមស្វាគមន៍មកកាន់ Channel Server សាជាថ្មីថ្ងៃនេះ Channel Server នាំមកជូននូវអត្ថបទថ្មីមួយទៀតសាឡាស់ចេញមកបកស្រាយរឿងរ៉ាវចូលនិវត្តន៍ពីជំរើសជាតិប្រភពពី Exit កីឡាករមហាមេសាឡាស់សម្រេចចិត្តនៅលេងឲ្យជំរើសជាតិបន្តទៀតបាទទោះជាមានការរិះគន់អំពីការស្និទ្ធស្នាលជាមួយនឹងលោក Ramsey ខាឌីរ៉ូមេដឹកនាំតំបន់ឆេនឆេសក៏ដោយកាលពីសប្តាហ៍មុនសារព័ត៌មានជាច្រើនបានចុះផ្សាយថាខ្សែប្រយុទ្ធក្រុមលីវើពូលរូបនេះអាចនឹងចូលនិវត្តន៍ពីជម្រើសជាតិក្រោយពីរូបគេបរាជ័យមិនអាចជួយក្រុមឲ្យឈ្នះទំបីតែមួយប្រកួតក្នុងព្រឹត្តិការណ៍ World Cup គួបផ្សំនឹងការជួបស្និទ្ធស្នាលជាមួយមេដឹកនាំផ្ដាច់ការរបស់តំបន់ឆេនចិនផងដែរយ៉ាងណាមិញពេលនេះកីឡាករសញ្ជាតិអេស៊ីបរូបនេះបានចេញមុខបកស្រាយអំពីរឿងនេះដោយបានបង្ហោះសារតាមប្រព័ន្ធសង្គម Twitter ដែលមានន័យថាអ្នកខ្លះបានគិតថារូបគេនឹងឈប់បង្ហាញខ្លួនឲ្យជម្រើសជាតិទៀតហើយប៉ុន្តែតាមពិតវាមិនមែនអញ្ចឹងនោះទេដោយសារតែមានកន្លែងជាច្រើនទៀតដែលរូបគេត្រូវបានអភិវឌ្ឍបន្ថែមគួរឲ្យដឹងដែរថាមហាមេសាឡាបានបង្ហាញខ្លួនឲ្យជម្រើសជាតិតាំងពីឆ្នាំ2011មកម្ល៉េះក្នុងរយៈពេល7ឆ្នាំនេះរូបគេបានបង្ហាញខ្លួន59ប្រកួតដោយសុទ្ធបញ្ចូលទីបាន35គ្រាប់ផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា